ផែនការពង្រឹងវិស័យយោធាបន្ថែមទៀតរបស់មហាវិទ្យាល័យចិននឹងដែលត្រូវបាននិយាយចេញពីមាត់របស់លោកស៊ីជិនពីងដែលជាប្រធាននាយកធិបតីបាចិនតតតែម្ដងនៅក្នុងអំឡុងពិធីបើកសមាជប៉ា Communication បាលើកទី20បាកាលពីថ្ងៃអាទិត្យបាខែតូឡាគឺជាផែនការត្រូវបានជំរុញដោយកតាផ្ទៃក្នុងប៉ានិងពាក់ព័ន្ធជាមួយនឹងសន្តិសុខដែនដីផងដែរ ਨੇ បតាមការជិះឆៃដោយសារប្រមានសង្ហបរីរបស់ Channel New Asia បាទអំឡុងសន្តរកថាបើកម្មវិធីរបស់សមាជប៉កុំនិ شن បើលើកទី20ដែលធ្វើឡើងជារៀងរាល់5ឆ្នាំម្ដងបរោះខ្លាំងរដ្ឋចិនបើលោកស៊ីជិនពីនិយាយថាប្រទេសចិននឹងពន្យាការកសាងសមត្ថភាពយោធាបន្ថែមទៀតឲ្យកាន់តែខ្លាំងខ្លា ពលគឺឲ្យដល់លំដាប់ឋានៈពិភពលោកតែម្ដងបន្ថែមពីលើសមត្ថភាពយោធាជារួមមេដឹកនាំរបស់ចិនរូបនេះបានសន្យាពង្រឹងសមត្ថភាពដើម្បីទប់ស្កាត់ការវាយប្រហារជាយុទ្ធសាសផងដែរយើងនឹងអភិវឌ្ឍយើងនឹងធ្វើទំនើបកម្មយោធាទាំងទ្រឹស្ដីនិងការអនុវត្តទាំងកងទ័ពនិងទាំងអាវុធយុទ្ធភណ្ឌនេះនេះនេះគឺជាសម្ដីផ្ទាល់បច្ចេកញពីមាត់របស់លោកបាស៊ីជីនពីង ប្រធាននាយករបស់ចិនហ្នឹងនៅចុងពោះមុខសមាជិកបកគមនិជនបាទាំងជាង2300នាក់ដែលបានចូលរួមពិធីបើកសម័យបកគមនិជនលើកទី20បាទលោកសាស្ត្រាចារ្យបាកលឡេន ger ហ្នឹងបានដែលមកពីវិជាសាណាហ្ស៊ីបូពីរបស់សង្ហបរីបានប្រាប់សៀនេថាដូចបានដឹកហើយថាក្នុងប៉េត10ឆ្នាំចុងក្រោយនេះ ការដឹកនាំរបស់លោកស៊ីជិនពីងបើយោធាចិនរះត្រដាច់ឡើងជាលំដាប់ធ្វើឲ្យគេព្រួយបារម្ភយ៉ាងខ្លាំងតែម្ដងបើប៉ុន្តែការប្រកាសបង្កើនសមត្ថភាពយោធាបន្ថែមទៀតនៅពេលនេះគឺទំនួងជាលោកស៊ីជិនពីងនឹងចង់បង្ហាញបារាប្រតិកម្មចំពោះទីក្នុងរបស់លោកហើយអាចមានផ្លូវពីររបស់លោកនេះនៅក្នុងមូលហេតុនេះដោយទី1លោកចង់បំផុសបខទឹកចិត្តមโนសេចក្តីតនាបជានិយម ជាជាងការបញ្ញាញពីมหัจจតារបស់โลกផ្ទាល់តែម្ដងប៉ុន្តែវាក៏អាចផងដែរថាโลกចង់ពង្រឹងឥទ្ធិពលអំណាចសម្រាប់អណត្តទី3របស់លោកផងដែរបាទអ្នកជំនាញរួមនេះជឿជាក់ថាការនយោបាយបែបនេះគឺចង់សម្ដៅបង្កើនការការពេលខ្លួនជាងมหัจจតានៃការទ្រុឌទ្រោមពិភពលោកតែម្ដងដោយឡែកអ្នកឯកទេសបាទគោលនយោបាយចិនមួយរូបទៀតមកពីសកលជាល័យមួយនៅសហរដ្ឋអាមេរិក ល <im lequel ditCalais> <img Four -ALLY> stand... ោកសាស្ត្រាចារ្យប៉ីតឺលីនិយាយថាយុរាសាស្ត្រគោលនយោបាយការបរតិជនមកនៅក្នុងទស្សវត្សចុងក្រោយនេះគឺជាអំពីបាគឺអំពីបាការពង្រឹងការកាន់កាប់និងវត្ថុមានរបស់ខ្លួននៅលើសមុទ្រចិនខាងត្បូងដែលប្រទេសនេះតែងតែចាត់ទុកបាភៀចចានគឺជាដែនទឹករបស់ខ្លួនតែម្ដងបាទ បាយ៉ាងវិញទៀតបាទលោកលោកនាងប៉ចិនចង់ពង្រឹងយុទ្ធសាស្ត្រយោធារបស់ខ្លួនក្នុងករណីមហាអំណាចបរទេសនិងលោកដាវចូលកិច្ចការផ្ទៃក្នុងរបស់ចិនដូចជានៅទីក្រុង Hong Kong និងកោះ Taiwan ជាដើមដូច្នេះការធ្វើទំនើបកម្មយោធាគឺជាមូលដ្ឋានសម្រាប់ការពៀននៅអវ័យដែរទីក្រុងបេកាំងហៅថាផលប្រយោជន៍ជាតិ ជាស្នលនោះគឺផលប្រយោជន៍របស់ទឹកដីនេះឯងហើយសូមជំរឿមឲ្យដឹងផងដែរថាក្រៅតែពីការធ្វើទំនើបកម្មយោធាបន្ថែមទៀតដើម្បីពង្រឹងផ្ទៃក្នុងនិងកដោបកដាប់ទឹកដីរបស់ខ្លួនការបង្រួបបង្រួមឲ្យកោះໄតវ៉ាន់ខ្លាយទៅជាចិនតៃមួយគឺជារឿងចាំបាច់ណាស់ចាំបាច់ណាស់សម្រាប់ផ្ទៃក្នុងរបស់ចិនតែម្ដងទីក្រុមពេកកម្មកណ្ដាប់បានផ្ដាល់ជំរឿសដល់កោះໄតវ៉ាន់ក្នុងគំរូដឹកនាំរដ្ឋបែបប្រទេសមួយ ប្រពន្ធប្រពន្ធ2បាទដែលយោបល់ដោយគ្នាបាទទាំងស្រុងបាទនឹងទីក្រុងហុងកុងដែលចិនកំពុងតេអនុវត្តបាទនៅពេលសប្តាហ៍ថ្ងៃនេះតែម្ដងប៉ុន្តែគណៈបកនយោបាយធំធំរបស់កោះតៃវ៉ាន់ទាំងអស់ហ្នឹងបានច្រានចោលសំណើមួយនេះហើយវាស្ទើរតែគ្មានការគមត្រូលពីសាធារណៈចុះទៅហើយ បាតូយ៉ាងអណារោចបាលអុកស៊ីហ្សែន២ដែលជាប្រធានាធិបតីចិនបាននិយាយការពីថ្ងៃអាទិត្យ16តុលានេះថាចិនមិនបោះបង់ជំរើសក្នុងការប្រើប្រាស់កម្លាំងទៅលើកោះតៃវ៉ាន់នោះឡើយចំណែកឯភៀគីកោះតៃវ៉ាន់នៅវិញក៏បានចេញមុខមកឆ្លើយតបភ្លាមៗរួចហើយដែលថាក៏នឹងមិនចុះញោមជាមួយនឹងទីក្រុងប៉េកាំងនោះទេហើយកោះតៃវ៉ាន់នៅតែអះអាងថានឹងការពីអធិបតេយ្យភាព សេរីភាពនិងប្រជាធិបតេយ្យរបស់ខ្លួនឲ្យខាងតែបានតែបានតែម្ដងបាទ